ចង ណាចាណាចាកូនម៉ែយ៉ាងម៉េចហើយ អឺគេយ៉ាងម៉េចហើយ គេយ៉ាងម៉េចហើយ គេ មិន យ៉ាង ទេ ម៉េចហើយហាគេយ៉ាងម៉េចហើយណាចា សម្លាញ់ឈប់សិនអរគុណដែលមកជួយខ្ញុំសូមសួរថាលោកឈ្មោះអីដែរខ្ញុំស្ម័គ្រចិត្តជួយមិនបាច់ដឹងឈ្មោះទេអញ្ចឹងសូមផឹកមកពេងដើម្បីជាការអរគុណខ្ញុំមានរឿងមិនទាន់ត្រូវដោះស្រាយមិនអាចនៅបានទេហ៎សូមទោសខ្ញុំជូតឲ្យមិនបាច់ទេហីហើយគេជានរណាអត់ដែលឃើញផងនោះ គេជានរណាក៏សម្បត្តិនេះសម្បត្តិនេះ ត្រូវថា ក្រែងត្រូវឋានសួគ៌គ្រប់ខ្លួនសម្បត្តិ បាត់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 ពេលដែលជួបគ្នាខ្ញុំមានអារម្មណ៍ថាស្គាល់ក្លិននេះឃើញនិមិត្តសញ្ញាលើថ្ងាសកាន់តែជឿជាក់ទៀត នេះមើលសញ្ញាគុជឋានសួគ៌ការពិតគុជឋានសួគ៌ទៅក៏សម្បត្តិនេះដូចទៅគឺយ៉ាងណាក៏គេបំផុតដែរយើងនឹងប្រាប់គ្រូរីកាទៅឋានសួគ៌បើកចំហកំហុសរបស់កុសសម្បត្តិនេះ បិសាចគឺជាបិសាចកែ យ៉ាងណា តែស៊ីលមួកគ្មានខែកែប្រែ របស់កុសសម្បត្តិនេះទៀត របស់កុសសម្បត្តិនេះថាសួរមិនគួរទុកជីវិតឲ្យពួកនេះបង គូទុកជីវិតគេឯងមើលភាពចរាចរណ៍នេះទៅសើប្អូនតាមការពិតពីដំបូងស្រាប់តែ4នាក់គឺចប់ហើយក៏ប៉ុន្តែពេលនេះគ្រប់គ្នាបានដឹងអស់ហើយប្រហែលជាមិនអាចដោះលែងឲ្យអ្នកដាប់បានទៀតទេឯងក៏មានចំណែកក្នុងរឿងនេះដែរហ៎រឿងបានដល់ដំណាក់កាលនេះទៅហើយខ្ញុំមិនលាក់បាំងនឹងឯងទេយើងនឹងហើយដែលលួចគុជស្ថានសួគ៌ទៅគឺអាពីងជាកូនសិស្សរបស់យើងឯងអូឯងឈួតហើយអីឯងមិនខ្លាចលោកគ្រូដាក់ទោសឯងទេយ៉ាងម៉េច គ្មានអ្វីត្រូវខ្លាចទេពេលនេះពួកឯងស្លាប់តើមាននរណាទៅប្តឹងផ្ដល់ទៀតនោះអាពីងរឿងដល់ដំណាក់កាលនេះហើយគ្មានជម្រើសផ្សេងទេជោគវាសនារបស់កុលសម្ព័ន្ធនេះគឺស្ថិតនៅលើការសម្រេចចិត្តរបស់ឯងហើយកូនសម្លាញ់គុជស្ថានសួគ៌គឺជាឱកាសដែលកុលសម្ព័ន្ធនេះយើងរងចាំរាប់ពាន់ឆ្នាំមកហើយ អូយមានរឿងអីកាត់ឡើងទៅមែន គេ ហើយ នឹងកប់គ្រប់គ្នានៅទីនេះទាំងអស់ ពេលវេលាដែលฉันថាក៏បាក់ឡោផុតទៅយូរហើយពួកយើងប្រញាប់ទៅវិញទៅមើលថាពួកយើងអាចធ្វើស្អីខ្លះដើម្បីម្នាក់នឹង ហេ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 ទើបតែមកដល់ទៅវិញហើយហីនិយាយគ្នាសិនទៅហី ខ្វីពេកនិយាយគ្នាទេ ហេហេទោះជាគេថាមិនអាចដោះស្រាយបានក៏មានវិធីផ្សេងដែរប្រើគេថាបដូរវាសនាទៅ ឯងគ្រាន់តែជាពពកចេះស្អីមិនថ្ងៃបតៃចេះតែអួតអើយ ខ្ញុំជាសិស្សរបស់លោកគ្រូមិនឯង100ឆ្នាំទុកថាជាសិស្សច្បងរបស់ឯងខ្ញុំដឹងអ្វីដែលឯងមិនដឹងខ្ញុំបង្ហាញថ្មីដៃឯងឃើញ អើយអាពពកឯងនេះស្អុយចំហាយសម្រាប់ណាស់ ពីបីសន្លឹកនេះគឺជាយ័ន្តបដូរជោគវាសនារកខ្សែលោហិតដូចគ្នាដែលព្រមលះបង់នៅពេលដែលគេថាបីពិរុទ្ធឲ្យយកមួយសន្លឹកបិទលឿនអ្នកត្រូវបណ្ដាសាមួយទៀតបិទលឿនអ្នកលះបង់លំហនឹងបោះទៅអ្នកដែលលះបង់ចំនួនអឺ អូយហេលោកបច្ចាលីលោកធ្វើស្អីទៅ ខ្ញុំសម្រេចចិត្តហើយថានឹងលះបង់ជីវិតជាមួយណាចា